ថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីជូនពីរឿងអ្នកស្រីយិនឡាក់អតីតនាយករដ្ឋមន្ត្រីថៃប្អូនលោកតាក់ស៊ីនបានរត់គេចខ្លួនពីប្រទេសថៃតាមរយៈឆ្លងកាត់ប្រទេសយើងហើយមានលើព័ត៌មានថាបានទៅសំណាក់នៅផ្ទះហ៊ុនសែនទៅរត់ចេញទៅសិង្ហបុរីហើយនឹងទៅជួបបងប្រុសគាត់នៅឌូបៃរឿងនេះវាខ្ញុំប្រាប់ពាក្យថាវា 90% ពិតហើយបាទដូច្នេះវាជារឿងល្អមួយដែរចំពោះពួកកនយើងខ្ញុំសូមហៅថាពួកកនយើងចុះដែលចង់រំដោះស្រុកពីបរទេសជាពិសេសគឺពីយួនមានន័យថាយើងអាចនឹងពឹងពាក់ប្រទេសថៃដើម្បីឲ្យគេជួយយើងក្នុងលក្ខខណ្ឌណាមួយដែលខ្ញុំមិនទាន់ហ៊ាននិយាយឲ្យជាក់ច្បាស់អញ្ចឹងខ្ញុំត្រឡប់ទៅคลิปចាស់ខ្ញុំវិញដែលថាខ្ញុំជាមួយបងប្អូនជាដូនមួយខ្ញុំដែលបាញ់ទូកយួនផែយួនដែលធំធំនោះខ្ញុំចង់ខ្ញុំប៉ាប្រាកដថាបញ្យលក៏បានជូនយោបល់ដល់ក្មួយក្មួយខ្ញុំសូមបង្ហាញបងប្អូនទេក្មួយក្មួយដែលមានសេចក្តីក្លាហានហើយចង់គោទឹកឲ្យក្តៅគឺយើងមានវិធីច្រើនណាស់បាទដូចខ្ញុំជម្រាបខ្លះៗរួចមកហើយដូចជាការដែលយើងរំខានពួកអាអង្ញាពួកអារដ្ឋមន្ត្រីពួកអាក្រុមហ៊ុនដែលទៅជីករ៉ែជីករកមាសអីនោះបាទរឿងនេះយើងកាន់តែរំខានទេខ្ញុំយកឧទាហរណ៍ទូចមួយប្រមាណថាអាទ្រីភិបដែលវាដឹកឈើដឹកឈើតាមតាមនេះខ្ញុំមិនដឹងទេប៉ុន្តែតែដល់នេះចិត្តដល់ទឹកឡើងស្ពានទូចមួយយើងអាចយកធុងកាសប្រមាណថាធុងកាសដែលយើងដុតបាទយកមកធុងទៅដុតយកកាសដាក់ឲ្យពេញទៅហើយបាទដុតកុលស្ពាននឹងទៅវាអាចស្ពាននឹងដាច់រំខានវាយ៉ាងហោចក៏4-10ថ្ងៃទៀតបានវាធ្វើស្ពាននឹងហើយជាងទុយតាចឹងបាទរឿងមួយទៀតអបមាថាឧទាហរណ៍ចុះបាទផ្ទះមីយាភូផ្ទះអាស្អីលីយងផាត់ផ្ទះអាទ្រីភាពអីនោះបាទអាចធ្វើបានយើងយកដបសាំងចាក់ឬគប់ទៅពេលយប់ពេលវាដេកទៅរំខានវាទៅកុំឲ្យវាមានសេចក្តីសុខដូចសប្តាហ៍នេះវាហាក់ដូចជាយើងនឹងបណ្ដោយវាហួសពេកអញ្ចឹងហើយបងខ្ញុំជម្រាបពីរឿងដែលកាលខ្ញុំធ្វើនឹងមិនមែនខ្ញុំអួតអាងអីទេបាទមិនកាន់ថាកាលនោះវារឿងផ្សេងឥឡូវវារឿងផ្សេងមែនក៏ប៉ុន្តែក៏វាយើងអាចធ្វើបានប្រមាណហាងសាំងមួយអញ្ចឹងបាទយើងយកធុងសាំង20លីត្រទៅហើយយើងធ្វើប្រឆេះដាក់មកហើយដាក់តាមក្បួនបុរាណយើងបើដាក់ធូបអុជទៅដាក់ជាគូសទៅបាទយើងរត់គេចទៅ10មិនិត5-10មិនិតទៀតយើងនៅភ្នំពេញយើងអាចរត់ដល់ចោមចៅ
បាទហើយខ្ញុំសូមធានាអះអាងថាពួកអាប៉លីសដែលគណៈបព្វជិជននេះវាអត់មានរោគដេញរោគចាប់ទេគឺតែវាតែកាលណាមានបញ្ហាកើតឡើងកន្លែងនេះវាទៅចាប់អាណាមួយដែលប្រឆាំងវាបាទដូចអាហេងពៅដែលទៅចាប់ស្អីបនសំណាងអីចឹងបាទឃើញទេហើយខ្ញុំនិយាយដល់អាហេងពៅបន្តិចចុះបាទកាលដែលរឿងវាយទូតសៀមនោះដុតក្រុមហ៊ុនសៀមហ្នឹងបាទអាអ្នកដែលធ្វើនោះគេហៅថាព្រមមរណៈអាព្រមមរណៈនេះបើនិយាយពីពួកគណៈបព្វជិជនកម្ពុជាណាក៏ស្គាល់ដែរហើយនិយាយពីជាជនចាស់ណាបាទពួកអាមេធំធំអានេះវាជាតាហានហើយគេថាវាស្លាប់ហើយដាក់ក្នុងមឈូសហើយវារស់ឡើងវិញបាទដាក់ជាមួយព្រមមរណៈបាទអានេះហើយជាមេដឹកនាំបាតកម្មទៅដុតទូតសៀមទៅវាយស្អីនោះបាទដល់អាហេងពៅវាទៅចាប់ខ្ញុំដាក់ដូចជាចាំឈ្មោះកឹមសារាហើយហ្នឹងបាទបាទវាទៅចាប់កឹមសារាហ្នឹងកឹមសារាហ្នឹងកាលនោះអាហេងពៅវារៀនសាលាច្បាប់ជាមួយកឹមសារាហ្នឹងហើយអាហេងពៅនេះវាចង់ធ្វើប្រធាននិស្សិតនៅសាលាច្បាប់ហ្នឹងបោះឆ្នោតទៅចាញ់កឹមសារាហ្នឹងនេះវាទៅចាប់កឹមសារាហ្នឹងទៅបាទហើយបានសម្ដេចសេនុលោកធ្វើអដេញនេះលើកលែងទោសចាំបានរឿងនេះយើងត្រឡប់មករឿងយើងវិញត្រង់ថាដើម្បីឲ្យស្រុកយើងរំដោះបានយើងត្រូវចាប់ផ្ដើមពីកខទៅពីដំបងអើយគឺយើងត្រូវធ្វើទឹកឲ្យក្ដៅធ្វើឲ្យមានថាតែចលាចលមិនមែនចលាចលសង្គមទេចលាចលខាងសេដ្ឋកិច្ចបាទដើម្បីឲ្យកាត់បន្ថយប្រាក់ចំណូលរបស់ពួកមេចៅមេចៅដែលខ្ញុំថាតកូលហ៊ុនតកូលសតកូលហេងបាទនៅពេលណាដែលយើងបានសម្រេចខ្ញុំប្រើពាក្យថាសម្រេចរហូតដល់តកាត់ចំណូលវាខ្ញុំថាបានតែ 30% គឺពេលហ្នឹងគឺត្រូវបញ្ហាបាទយើងដឹងហើយថាតបយួនដែលហ៊ុនសែនវាថា100,000នាក់វាអាចមិនមែន100,000ទេ5ដល់100,000នេះនោះបាទដែលមនុស្សស្រុកខ្មែរយើងហ្នឹងមិនមែនស៊ីប្រាក់ខែយួនទេវាស៊ីប្រាក់ខែហ៊ុនសែនណាបាទអញ្ចឹងថ្ងៃណាមួយដែលហ៊ុនសែនបើកប្រាក់ខែឲ្យទាហានយួនយឺតបញ្ហាហើយលោកបងឯងវាបើកឲ្យទាហានខ្មែរបើកគ្រូខ្មែរអត់អីទេយឺតមិនអីទេណាជាតន្ត្រំត្រំបាទនេះជំហានទី1ដែលខ្ញុំថាត្រូវធ្វើជំហានទី2ក្មួយក្មួយត្រូវចងក្រងគ្នាដែលនៅក្នុងស្រុកហ្នឹងក៏មកថា4-5នាក់ហ្នឹងណាមួយក្រុមមាន10 20ក្រុមទៅហើយមួយក្រុមក្រុមហ្នឹងយើងស្វាស្វែងរកគ្នាទៅខ្ញុំថាងាយក្នុងបច្ចេកទេសសប្ដាហ៍ថ្ងៃនេះបាទយើងចងក្រងគ្នាទៅហើយចាប់ផ្ដើមបង្កើតជាចលនាລະបៀបដែលយើងថាអានឹង IRA នៅប្រទេសអានឹងអៀកឡង់ឲ្យឡង់កញ្ជើងណាអានឹងខ្ញុំនិយាយនោះវាបើណាដឹងណាមិនដឹងក៏ខ្ញុំថានេះវានៅអៀកឡង់ប្រទេសអៀកឡង់កញ្ជើងនោះគេមានគេហៅ Irish Red Army បាទគឺថាកងទ័ពក្រហមរបស់ Irish នឹងដែលប្រឆាំងជាមួយនឹងរដ្ឋាភិបាលដែលនៅក្រោមអង់គ្លេសនេះខ្ញុំមិនចង់លំដិតអីរឿងវិជ័យគាត់ថាយើងបង្កើតជាចលនាជាងឡើង
បាទហើយមិនចាំបាច់ធំដុំទេយើងមានគ្នា2 4 5នាក់4 5នាក់ហើយ10ក្រុមទៅ50នាក់បាទពេលហ្នឹងអាចខ្ញុំថាអាចពួកយើងខ្ញុំនៅក្រៅស្រុកនេះជួយបានអាហ្នឹងកំទាន់និយាយដល់ហ្នឹងគាត់ថាខ្ញុំថាអាចជួយបានមិនបញ្ហាទេយើងមានវិធីតាក់ទងគ្នាអញ្ចឹងទៅបាទដល់ទីបញ្ចប់ទីបញ្ចប់ខ្ញុំថាបាននិយាយនេះវាចូលសាច់រឿងតពីមុនតិចមកខ្ញុំថាយើងមានយុទ្ធសាស្ត្រខ្ញុំប្រាពាក្យយុទ្ធសាស្ត្រមួយដែលមិនទាន់និយាយថារឿងពិតត្រូវឬក៏យ៉ាងម៉េចទេគឺបងប្អូននៅក្នុងស្រុកមួយមួយនៅក្នុងស្រុកហ្នឹងប្រហែលលានអ្នកដែលជាយុវជនដែលជាអ្នកអត់ការធ្វើឬក៏កម្មករដែលធ្វើការបែបប្រាក់ខែមិនគ្រប់គ្រាន់ហ្នឹងបាទខ្ញុំយកតែ1លានអ្នកចុះបាទ1លាន1លាននេះខ្ញុំតែ1លានដែរហ៊ានបាទតែប្រសុកថៃទៅ1លានអ្នកទៀតចុះពេលហ្នឹងយើងស្រាក់គ្នាធ្វើតែមហិបបាទធ្វើតែមហិបគឺពួកខ្ញុំប្រាពាក្យថាពួកខ្ញុំបរទេសហ្នឹងវារត់ហើយពួកនេះមិនមែនតតាំងដូចកាដាហ្វីដូចអាសាសៃនោះទេហេតុអីទេហេតុអីពីព្រោះពួកនេះដឹងខ្លួនដឹងខ្លួនថាយើងប្រជាពលរដ្ឋហ្នឹងអត់មិនមែនថាមិនត្រឹមមិនពេញចិត្តទេគឺស្អប់ស្អប់ដល់កំណត់ចឹងមកបាទគឺស្អប់ដល់ស៊ីសាច់រត់ឈាមវាដឹងវាមិនមែនដឹងទេបាទអញ្ចឹងហីវាមើលឃើញតែវាអាការមិនទុកចិត្តណាដោយរឿងហ៊ុនសែនវាដាក់កូនដាក់វាអញ្ចឹងអានឹងជារឿងការមិនទុកចិត្តទេឃើញទេវាចាប់ផ្ដើមមិនទុកចិត្តតាំងពីមិត្តភក្តិគ្នាវាអីស្អីហ្នឹងរឿងនោះដល់ខ្ញុំដឹងថាកាយកម្យ៉ាងហ្នឹងធ្លាប់មានធ្វើកម្រងទម្លាក់ហ៊ុនសែនហ្នឹងផងបើប្រហែលកាយកម្យ៉ាងនេះវាប៉ះពួកសអខ្មៅខេងវាតឡងជាមួយគ្នាអានឹងខ្ញុំនិយាយបើថាពេលនេះបន្តិចមនុស្សបន្តិចវាបែកតែអញ្ចឹងទៅចឹងខ្ញុំសំផ្អាកកន្លែងនឹងតិចចុះបាទផ្អាកត្រឡប់ចូលរឿងក្រសួងការបរទេសអាមេរិកខ្ញុំសុំចិត្តថាអនុញ្ញាតរំលឹកឲ្យរំលឹកទៀតនេះបាទហើយនេះបានខ្ញុំរំលឹករឿងក្រសួងការបរទេសអាមេរិកដែលខ្ញុំបានធ្វើការវិភាគទៅឃើញថាសហរដ្ឋអាមេរិកគេយកយួនធ្វើជាដៃគូរបស់គេក្នុងការទប់ទល់ជាមួយនឹងចិនហើយអញ្ចឹងវាជាគ្រោះថ្នាក់ដល់យើងខ្លាំងណាស់មិនមែនគ្រោះថ្នាក់លំបងមកទេណាបាទគឺថាយើងឧទាហរណ៍ឬឧទាហរណ៍នេះឃើញក្រសួងការបរទេសមិនកាំងគេមានផែនការនឹងជួយជ្រោមជ្រែងការបោះឆ្នោតដោយមានតម្លាភាពហើយមានឲ្យទលំទូលាយឃើញទេបាទតម្លាភាពមានស្អីគាត់ថារាប់សិលឹកឆ្នោតណាឲ្យឃើញវារាប់ទៅប៉ិនចាលេខវាគូសយើងមិនដឹងបាទអញ្ចឹងមើលចាំនិយាយដឹងហើយឧទាហរណ៍ថាបោះទៅណារាប់នៅកន្លែងមណ្ឌលបោះឆ្នោតឃើញពួកប៉មួយទៀតឈ្នះដល់ទៅទៅបោកបោកនៅដែងកោជោបនោះមានណាតបាទ
នេះខ្ញុំនិយាយតែរឿងក្បិចកប៉ុកណាបាទប៉ិនបើធ្វើដូច2013បាទបោះឲ្យវាប្រកាសថាវាឈ្នះយើងធ្វើអីវា NDI ស្អីវិទ្យុទូរទស្សន៍ស្អីណានោះធ្វើអីវាបាទអញ្ចឹងសរុបសេចក្តីមកគឺថាសេចក្តីសង្ឃឹមដែលថាយើងនឹងបដូរស្រុកយើងតាមរយៈការបោះឆ្នោតនោះវាអត់មានទេវាអត់មានទេវា0បាទកុំថា 1% វាអត់មានវា0អញ្ចឹងយ៉ាងម៉េចដែលខ្ញុំជម្រាបនេះខ្ញុំចង់ត្រឡប់ទៅឆ្នាំ1970-75ដែលខ្ញុំធ្វើទាហានរឿងវាស្តៀងគ្នាស្តៀងគ្នាខ្ញុំចង់ប្រៀបធៀបចឹងទេបាទឥឡូវនេះយើងមើលខ្ញុំនិយាយថាអ្នកតាមដាននយោបាយចឹងចុះរួមជាមួយនឹងខ្ញុំប្រើពាក្យតកនយើងអ្នកដែលស្រឡាញ់សុខទេហ្នឹងណាបាទយើងនៅសពេចសពិលដូចថាមិនទាន់ជឿជាក់ច្បាស់ថាតើអាមេរិកកាំងនេះយ៉ាងម៉េចយ៉ាងម៉េចបានជាខ្ញុំចង់ជម្រាបថាគេដោះដៃយើងគេមិនមែនដោះដៃយើងគេរុញយើងចូលក្នុងមាត់យួនហើយគេរុញយើងចូលក្នុងមាត់យួនហើយជាបងខ្ញុំត្រឡប់ពីឆ្នាំ70ទៅ75ដែលខ្ញុំធ្វើទាហានដែលខ្ញុំថាខ្ញុំធ្វើកណ្ដឹងជាទាហានកប៉ាល់ហោះនោះបាទការដែលខ្ញុំចូលធ្វើទាហានឆ្នាំ70គឺយើងទាំងអស់គ្នាដឹងមិនមែនតែយើងទាំងអស់គ្នាអ្នកដែលយុស្គាល់ស្គាល់ខ្ញុំដែរនេះនឹងដឹងថាវាមានរឿងរដ្ឋបហាដែលលោកលន់ណុលទម្លាក់សម្ដេចសៀនុទៅក៏វាមានអាយុកងរួចចូលព្រੂមកដល់ចិត្តភ្នំពេញហ្នឹងព្រាមហ្នឹងបាទអញ្ចឹងខ្ញុំចូលធ្វើទៅហៀងខ្ញុំសូមរំលឹកតិចខ្ញុំចាំពាក្យប៉ាខ្ញុំគាត់និយាយមួយម៉ាត់គាត់ថាហើយខ្ញុំតន់ចូលដឹងចាំមើលតិចទៀតសិនមើលណារឿងអ្នករឿងនយោបាយយើងអត់ដឹងទេហើយខ្ញុំក៏ដឹងវាថាឈាមរាវក៏បានហើយក៏បានលើឃើញថាគង់តែគេហៅធ្វើទៅហៀនតដាល់ដែរពួកខ្ញុំតាមដាននៅស្រុកយួនធ្វើរៀនទៅក៏គេហៅធ្វើទៅហៀនចូលធ្វើទៅហៀនហើយទៅគិតខ្លីហ្នឹងបាទដល់ពេលឆ្នាំ72មានការសញ្ញាហៅថាស្អីចេះចរចាកិច្ចព្រមព្រៀងឯដូចយើងចឹងបាទប៉ារីរវាងយួនហើយនឹងឯងអាមេរិកកាំងហ្នឹងខ្ញុំចាក់ខ្លួនប្រើតខ្ញុំថាអូមែនប៉ាគាត់និយាយត្រូវមែនឃើញទេនិយាយត្រូវយ៉ាងម៉េចគឺថាដែលគេសញ្ញាសន្តិភាព72ហ្នឹងបានន័យថាអាមេរិកកាំងសញ្ញាចាញ់យួនខ្ញុំនៅចាំពួកម៉ាក់ខ្ញុំច្រើនណាស់ដែលខ្ញុំនិយាយប្រាប់តែបើកកំហុសដូចគ្នានឹងខ្ញុំមិនចាញ់ឈ្មោះទេខ្ញុំចាញ់តែមួយគាត់ពេជ្រលឹមគួនដែលទម្លាក់ចង្ការមូនឆ្នាំ73នឹងលើរស់នៅសុកបរាំងហើយខ្ញុំក៏បានតាក់ទងគ្នាកណ្ដាលនិយាយគ្នាម្ដងពីរដងប៉ុន្តែខ្ញុំថាខ្ញុំចាំច្បាស់ណាស់ខ្ញុំនិយាយជាមួយពេជ្រលឹមគួនច្រើនណាស់រឿងនឹងបាទរឿងដែលដែលអាមេរិកកាំងសញ្ញាជាមួយចិននឹងគឺខ្ញុំថាចាញ់គេហើយយើងចាញ់គេហើយគេថាខ្ញុំឈួតគេថាបើកលីកូកំពុងតែរលុយបានមិនរលុយទៅនិយាយពីរឿងចាញ់គេណាឈួតល្មមបាទខ្ញុំក៏ធ្វើឈួតមិនឯងទៅបាទប៉ុន្តែខ្ញុំជម្រាប
ចាប់ពីឆ្នាំ73មកខ្ញុំត្រៀមខ្លួនរត់តាំងពីឆ្នាំ73បាទគឺខ្ញុំមានមិត្តភក្តិនៅកាលីហ្វ័រនីបានជាសាក្សីបាទឈ្មោះឡឹងពេងជាសាក្សីនេះតែខ្ញុំថាខ្ញុំរត់ដែរខ្ញុំរត់ទៅកាណាដាទៀតពីព្រោះខ្ញុំដឹងទៅកាណាដានិយាយបារាំងឃើញទេអញ្ចឹងបាទខ្ញុំត្រឡប់ចូលមកវិញពីរឿងយើងថ្ងៃនេះឃើញគឺអាមេរិកាំងគេយកចងមិត្តជាមួយសត្រូវយើងហើយដូច្នេះបើយើងមិនឆ្លៀតរកពង្អែកណាទៀតទេយើងធ្វើអីអត់កើតទេខ្ញុំជ្រាបសុំដាក់មកលក្ខមកលក្ខនឹងមកមិញហ្នឹងបាទទី1ទៅចកតូលធ្វើទឹកឲ្យក្តៅទី2ចងក្រងគ្នាទី3ប្រាច់ព្រាត់រឿងវាយបែកព្រាត់នេះបើគ្មានអ្នកចិត្តខាងយើងជួយទៅអត់រួចទេខ្ញុំសុំបើអស់លោកអ្នកណាចង់ទៅជែកគ្នារឿងហ្នឹងខ្ញុំសប្បាយចិត្តនឹងទៅជែកប៉ុន្តែខ្ញុំនិយាយតែប៉ុណ្ណេះបានហើយត្រង់ថាវាមានតែប្រទេសថៃទេដែលអាចជួយយើងឲ្យវាយបែកព្រាត់បានខ្ញុំសុំប្រកាសយើងមកថ្ងៃនេះគឺខ្ញុំប្រកាសយ៉ាងហើយខ្ញុំសូមអនុញ្ញាតបញ្យលបន្តិចពីព្រោះជាទូទៅតែងនិយាយថាយួនដោយសៀមសៀមដោយយួនបាទអញ្ចឹងអាការដែលខ្ញុំនិយាយថាខ្ញុំពឹងប្រទេសថៃនេះគឺវាដូចទៅពឹងយួនមិនមែនទេបាទមិនមែនទេបងប្អូនអស់លោកអ្នកមិនមែនទេបាទខ្ញុំសូមលើកកត្តា3ដែលប្រទេសថៃកំពុងជួបប្រទះមានន័យថាពី30ឆ្នាំមុនអត់មានទេហេតុផលនោះគឺទី1ប្រទេសថៃមានបញ្ហាផ្ទៃក្នុងរវាងខេត្តខាងត្បូងដែលទាមទារផ្ដាច់ខ្លួនបានន័យថាឯករាជ្យទី2ការបែកបាក់រវាងប្រជាពលរដ្ឋជា2អ្នកដែលគ្រប់គ្រងខាងមហាក្សត្រហើយអ្នកដែលប្រឆាំងដែលមានពួកតាក់ស៊ីនជាមេដែលយើងហៅថាអាវក្រហមហើយនឹងខាងអាវលឿងទី3ខ្ញុំមិនមែនបើកកាយបញ្ហាទេប៉ុន្តែពិភពលោកគឺដឹងដល់អ្នកគ្នាថាវិបត្តិនៅក្នុងវៀងថៃគឺវិបត្តិក្រុងរាជដូច្នេះបើយើងប្រៀបពី30ឆ្នាំមុនខុសប្រទេសថៃខុសទៅថ្ងៃនេះហ្នឹងខ្ញុំនិយាយពីរឿងក្នុងប្រទេសថៃទៅមកបញ្ហាបាទចុះបញ្ហាមួយទៀតដែលដូចយើងដែរដែលយើងរងគ្រោះដូចគ្នាគឺយួនព្រំដែនយួនជាប់នឹងព្រំដែនថៃហើយកន្លែងនេះបើលោកអ្នកណាមិនទទួលទេខ្ញុំសុំមិនពន្យល់ទេបាទអញ្ចឹងបញ្ហានេះជាបញ្ហាយើងទាំងពីរអ្នកប្រទេសថៃហើយនឹងពួកកនយើងអ្នកស្នេហាជាតិដូច្នេះបើទោះជាយ៉ាងណាក៏ដោយខ្ញុំហ៊ាននិយាយថាប្រទេសថៃគេនឹងមិនអនុញ្ញាតឲ្យព្រំដែនជាប់គ្នាទេគេនឹងធ្វើអ្វីៗដែលខ្ញុំមិនហ៊ាននិយាយហើយខ្ញុំក៏មិនថាមិនហ៊ានគឺខ្ញុំក៏មិនដឹងដែរ
ប៉ុន្តែខ្ញុំត្រង់ហ៊ានធានាថាបើសិនណាជាខ្មែរយើងខ្ញុំថាប្រើពាក្យថាខ្មែរយើងមួយក្រុមដែលគេមើលទៅឃើញថាគេអាចទុកចិត្តថាយើងនឹងអាចបង្ខិតព្រំដែនយួនឲ្យថយក្រោយបានគេច្បាស់ជានឹងជួយគេច្បាស់ជានឹងជួយរឿងនេះខ្ញុំសុំថាបើអស់លោកអ្នកណាយល់ស្របសូមមេត្តាចូលរួមជាមួយចលនារំដោះជាតិរបស់ខ្ញុំដែលមានឈ្មោះថាចលនារំដោះជាតិខ្មែរខ្ញុំមិនឃោសនាទេនៅពេលនេះខ្ញុំគាត់ឥឡូវនេះខ្ញុំជម្រាបនិយាយទូទៅដោយសង្កត់ធ្ងន់ថាយើងមិនអាចពឹងពាក់សហរដ្ឋអាមេរិកបានទេក្នុងការរំដោះស្រុកយើងពីបរទេសដូច្នេះយើងត្រូវចាំបាច់ពឹងទៅលើប្រទេសថៃអ្នកណាចង់និយាយថាខ្ញុំចង់ធ្វើខ្ញុំថៃចង់អីថាទៅខ្ញុំចង់រំដោះស្រុកយើងពីយួនហើយយើងគ្មានមធ្យោបាយសៀងគ្មានស្អីទាំងអស់និយាយថ្ងៃនេះយើងសូម្បីតែការរួបរួមគ្នាយើងក៏អត់ទាន់មានដែរមិនទាន់មានទេយើងមានច្រើនក្រុមក្រុមបដើយំមិនណាពេលបាបណាទៅបាទក្រុមបោកប្រាស់យល់លុយថាទៅជួលអីអវកាឲ្យកាត់ទោសហ៊ុនសែនណាទៅចឹងខ្ញុំមិនមែនវាយប្រហារអស់លោកនឹងទេប៉ុន្តែថាលើយើងមិនមែនគួរទេត្រូវតែខ្ញុំមិនតាន់ហ៊ាននិយាយរួបរួមគ្នាទេគឺប្រមូលគ្នាអង្គុយទៅជែកគ្នាបាទព្រោះយើងមានមធ្យោបាយគ្រប់គ្រាន់ហើយដោយថាការទៅជែកគ្នាតាមស្អីថាបណ្ដាញ Skype ឬក៏ Messenger អញ្ចឹងបាទចឹងដល់ឥឡូវបើអស់លោកបងប្អូនណាដែលចង់ទៅជែកជាមួយខ្ញុំតាម Messenger ណាទោះនៅ Facebook របស់ខ្ញុំបាទចែកគ្នារឿងអីយើងទៅចែកគ្នារឿងថាតើយើងធ្វើយ៉ាងម៉េចដើម្បីរំដោះស្រុកយើងមិនមែនសង្គ្រោះស្រុកយើងទេសង្គ្រោះសង្គ្រោះវាហួសពេលហើយអញ្ចឹងខ្ញុំយល់ខ្ញុំយល់ច្បាស់ថាការនិយាយរបស់ខ្ញុំនេះមនុស្សតិចណាស់ដែលទី1ជឿតាមខ្ញុំទី2នៅឆ្ងល់ថាតើខ្ញុំនឹងយ៉ាងម៉េចទៅចង់ទៅធ្វើខ្ញុំសៀមឬយ៉ាងម៉េចបាទអញ្ចឹងខ្ញុំសូមសន្មត់ចុះបាទសន្មត់ថាបើអស់លោកអ្នកណាដែលមានគំនិតដូចខ្ញុំប៉ុន្តែនៅមានការសង្ស័យនៅមានការអ្វីបីសូមមេត្តាតេតោមកខ្ញុំមិនមែនខ្ញុំនឹងមានមន្តអាគមអីផ្លុំអីបញ្យលអីគាត់ថាយើងជជែកគ្នារកខុសរកត្រូវបាទឧទាហរណ៍អញ្ចឹងដូចថាខ្ញុំថាអាមេរិកគេយោយួនហើយបងលោកអ្នកណែនាំថាទេមិនមែនទេយើងទៅជែកគ្នារកអឺសេចក្ដី argument មកដើម្បីយើង
ឲ្យខ្ញុំប្រាប់ពាក្យថាឲ្យវាមានពន្លឺទាំងសងខាងខ្ញុំក៏មិនតន់ហ៊ានថាខ្ញុំនឹងនិយាយត្រូវទេបាទបើសិនណាជាមានបងប្អូនយ៉ាងតិចក៏10នាក់យល់ដូចខ្ញុំបាទខ្ញុំហ៊ានថាត្រូវឥឡូវនេះខ្ញុំគិតដូចគឺខ្ញុំម្នាក់ឯងទេអញ្ចឹងបងខ្ញុំរំលឹកពីកិច្ចចាស់ឆ្នាំ73ខ្ញុំនិយាយទៅ73ចុះបាទដែលខ្ញុំនៅធ្វើតាហាននឹងគឺក្នុងចំណោមមិត្តភ័ក្ដិខ្ញុំដែលជាពីលុតហើយដែលខ្ញុំបាននិយាយយ៉ាងតិចក៏ខ្ញុំនិយាយថា30 40នាក់ចុះបាទពួកចំនួនខ្ញុំនឹងមាន147នាក់ប៉ុន្តែបានទៅបើកនឹងប្រហែលជា60 70នាក់ហើយនៅក្បែរក្បែរនឹងគ្មានអ្នកណាមួយយកស្របតាមខ្ញុំទេបាទជាមកចូលរំលឹកឡើងវិញគេថាខ្ញុំឈួតឥឡូវនេះដូចគ្នាខ្ញុំជឿគេថាខ្ញុំឈួតបាទឈួតម្នាក់ឯងបាទឈួតចុះបាទប៉ុន្តែខ្ញុំក៏និយាយថាពាក្យពិតរែងស្លែងថ្ងៃនេះណាបាទអ្នកខ្លះយល់ដែរប៉ុន្តែមិនហ៊ាននិយាយខ្ញុំហ៊ានថាអញ្ចឹងយល់ដូចខ្ញុំប៉ុន្តែមិនហ៊ាននិយាយណាខ្លាចគេថាឈួតឥឡូវខ្ញុំប្រាប់ពាក្យពិតរែងស្លែងបាទបានន័យថាការនិយាយខ្ញុំនេះវាផ្ដល់ផលអាក្រក់មកឲ្យខ្ញុំវិញនៅផលអាក្រក់ត្រង់គេថាខ្ញុំនឹងអដែងដូចថាមើងងាយអមេរិកាំងឬក៏ស្អីចឹងទៅបាទបើទោះជាយ៉ាងកណ្ដាលក៏ដោយទោះជាយ៉ាងណាក៏ដោយខ្ញុំថាគង់តែថ្ងៃមួយណាមួយយើងឃើញយើងដឹងទេឃើញដឹងយ៉ាងម៉េចថ្ងៃណាមួយដែលសហរដ្ឋអាមេរិកប្រកុលក្របបែកនុយក្លេអ៊ែរបច្ចេកទេសក្របបែកនុយក្លេអ៊ែរឲ្យយួនបានយើងដឹង2ឬ3ឆ្នាំទៀតអីចឹងទៅព្រោះខ្ញុំមានមិត្តភក្តិខ្ញុំបាននិយាយថាមាន Facebook របស់អ្នកណាមិនដឹងទេមាននិយាយរឿងហ្នឹងថាយួនកំពុងចរចាទិញបច្ចេកទេសនុយក្លេអ៊ែរពីអាមេរិកាំងរឿងនេះខ្ញុំវាតែមើលទៅវាកប់ជួនគ្នាល្អមានមិត្តភក្តិខ្ញុំដែរគាត់ប្រាប់ថាអាមេរិកាំងគេនឹងយកយួននឹងដូចជាកូរ៉េអឺដូចចិនយកកូរ៉េខាងជើងទៀតបាទទប់ទល់គ្នាជាមួយនឹងចិនគេយកយួនទប់ទល់មួយនឹងចិនឬនេះបើយើងពិចារណាមិនបាច់ចាំទៅសិក្សាដល់មហាវិទ្យាល័យក៏វាច្បាស់បាទទី1យើងនិយាយពីរឿងបញ្ហាសង្គ្រាមសេដ្ឋកិច្ចនិយាយតែខ្លីយួន100លៀនយើង5ដុល្លារលៀនហើយខ្ញុំមិនមានឯកសារឬព័ត៌មានតែខ្ញុំដឹងថាយួនទិញកប៉ាល់ហោះអាមេរិកកាំងច្រើនបាទមិនដឹងគេតម្លៃបានអីបានទេបាទរាប់ពាន់លៀនមិនដឹងហើយខ្មែរយើងមានតែទិញមានអាមេរិកកាំងមានទិញអីអត់មានអីសោះបាទឃើញទេកន្លែងនេះចូលបាទចូលរឿងបិទរឿងចាស់ចូលរឿងមួយទៀតអញ្ចឹងបាទខ្ញុំដាក់ថាពីនេះបន្តិចទៅបន្តិចបាទវាអត់មានអីប្រកាសសូមអោយបងប្អូនទាំងអស់ពិចារណាជាមួយខ្ញុំពីរឿងប្រទេសមហាអំណាចធំធំនៅពិភពលោកយើងនេះខ្ញុំរាប់5ចុះអាមេរិកបារាំងអង់គ្លេសរុស្ស៊ីចិនយើងបើជប៉ុនយើងមិនរាប់ចូលទេបាទ
និយាយមហាអំណាចដែលមានកំភ្លើងបាទខ្ញុំមើលឃើញថាប្រទេស5នេះគេលេងល្ខោនលេងល្ខោនដើម្បីបំភ័យអាប្រទេសតូចតូចឲ្យទិញដែកស្អីថាទិញដែកទិញដែកគឺទិញកំភ្លើងអាតេះតង់កប៉ាល់ហោះណាគេស្រែកថាអូអីកូរ៉េរកបាញ់ហើយអីគេបាញ់ហើយអាជប៉ុនទិញអឺដេញណែស្អីកប៉ាល់ហោះទិញស្អីអាមេរិកកាំងអាកូរ៉េទិញអាមេរិកកាំងណាហើយយើងមើលឃើញអាមេរិកកាំងឥឡូវរឿងដូចថាទូរទស្សន៍រឿងរបស់តិចប្រែអីណាណាអស់នេះហើយបាទទូរស័ព្ទនេះធ្វើនៅស្រុកចិនអីណារញ៉េរញ៉ៃយើងខ្ញុំមិនចូលយល់ទេរឿងហ្នឹងបាទគាត់ថាមាននៅជប៉ុននេះដែលកូរ៉េទៀតឥឡូវទៅលក់ឡានលក់អីបានលុយច្រើនបាទដល់បានលុយច្រើនណែធ្វើម៉េចខ្វះលុយពីអាកូរ៉េហ្នឹងអាជប៉ុនបានអូខេឥឡូវអាកូរ៉េខាងជើងរកបាញ់អីហើយអានោះផ្លែតទិញដែកទិញកប៉ាល់ហោះទិញអាតេះតង់ទិញក្របអីទៅណាអាហ្នឹងដែលខ្ញុំចង់ជម្រាបថានេះខ្ញុំមិនមែនជាអ្នកនយោបាយបើខ្ញុំតាមដាននយោបាយខ្ញុំនិយាយតាមត្រង់តាំងតាំងពីខ្ញុំអាយុ2 3 10ណាបាទពេលកាលពីមុនខ្ញុំវាមិនសូវយល់ដល់ពេលមកនៅស្រុកគេទៅបានចាប់ផ្ដើមយល់ដល់ឥឡូវនេះវាសក់សអស់ហើយបានយល់មែនតើអូរឿងចឹងតាណាអាប្រទេសធំធំនេះវាគ្មានបំណងទៅជួយអាប្រទេសតូចតូចហ្នឹងទេបាទយើងមើលអាមេរិកកាំងទៅកន្លែងណាអ៊ីរ៉ាក់ណាទៅណាទៀតអាហ្វហ្គានីស្ថានណាមានដែរមានបានទៅបាទធ្វើឲ្យសុខខ្ទេចទៅខ្ទេចអស់បាទអាលីប៊ីបាហ្កាដាហ្វីដែលថារំដោះបានឯបានឥឡូវលីប៊ីអត់មែនជាប្រទេសទេណាបងប្អូនខ្ញុំសូមនៅនេះនិយាយរឿងនយោបាយអន្តរជាតិតិចចុះបាទខ្ញុំស្ដាប់បទជក់លីប៊ីឥឡូវអត់ជាប្រទេសទេគឺអបមាថាប្រទេសនេះវាចែកជា4ដូចក្រុមអាក្រុមណាមានកម្លាំងខ្លាំងត្រួតត្រាទៅបាទចង់ធ្វើអីបានតាមចិត្តដោយពួកអាយស៊ីសនៅលីប៊ីហ្នឹងណាអានឹងរឿងស្អីមិនមែនរឿងកដែងទៅបិចបុកឬទៅប្លន់គេអាកាដាហ្វីមានលុយ90កោត90កោតវា90,000លានដុល្លារទុកនៅប្រទេសអង់គ្លេសឃើញទេពេលដែលមានការបះបោនឹងវាយគ្នាចុះវាយគ្នាឡើងអង់គ្លេសឃើញថាអាកាដាហ្វីទន់ដៃហើយចាប់សង្គ្រឹបបណ្ដោយឃើញទេជួយមើលពីក្រៅទៅថាអូគេជួយអង់គ្លេសគេទៅជួយប្រទេសលីប៊ីដើម្បីរំដោះពីកាដាហ្វីតែរំដោះមែនប៉ុន្តែសួរតែឥឡូវលីប៊ីបានសុខសប្បាយទេអត់ទេអ៊ីរ៉ាក់បានសុខសប្បាយទេអត់ទេអ្នកភៀសខ្លួននៅក្នុងប្រទេសអ៊ីរ៉ាក់ឬថា6លានអ្នកហើយអាលីប៊ីក៏ដូចគ្នាដែរគេមកត្រឡប់ចូលមកស្រុកខ្មែរយើងវិញនេះត្រូវទៅស្រុកខ្មែរយើងវិញហើយបងប្អូនតិចនិយាយទៅខ្ញុំដឹងថាអាយទៅហើយជួយយើងទៅពឹងសៀមហើយលោកគេមិនស្អីយកស្រុកយើងខ្ញុំថាអត់ទេខ្ញុំធានាថាអត់ទេព្រោះជាប្រទេសតូច
ដែលมันមានលក់អីវ៉ាន់លក់អីបាទទេអមថាលក់គេលក់គ្រឿងប្រើប្រាស់កំប៉ិងកំប៉ុងគេមិនចង់យកយើងទៀតទេហើយដូចខ្ញុំជម្រាបសូមគេកំពុងមានបញ្ហាបញ្ហានឹងចង់ខ្លាំងជាងយើងផងបាទខ្លាំងជាងយើងយ៉ាងម៉េចខ្មែរយើងចំតា 80% មនុស្សមានកំហឹងជាមួយរដ្ឋាភិបាលខ្ញុំគេរដ្ឋាភិបាលចោលចឹងឥឡូវយើងនៅខ្វះតែធ្វើយ៉ាងណាឲ្យកំហឹងនឹងខ្លាំងទៅជាសកម្មភាពយើងឈ្នះហើយយើងរំដោះស្រុកយើងបានហើយប៉ិនប្រទេសថៃអត់ទេណាបាទគ្មានណាអាចជួយរួចទេការបែកបាក់របៀងអាវលឿងអាក្រហមខ្ញុំមិនមែននិយាយនេះមិនមែនបាទនិយាយបើកកាយវាពោះនៅប្រទេសថៃដើម្បីយកមកហែករបស់ពលស្រាប់មិនមែនទេរឿងគឺទៅណាក៏មិនឃើញដែរបាទការបែកបាក់នោះធ្ងន់ធ្ងរណាស់បាទខ្ញុំមានពួកម៉ាក់ថៃម្នាក់ពីឆ្នាំ2000ខ្ញុំទៅស្រុកថៃគឺនិយាយប្រាប់ខ្ញុំថាដល់រឿងណាប្រទេសខ្ញុំប្រៀបដូចជាស្រីម្នាក់ដែលកើតអេតនឹងពីឆ្នាំ2000ណា7ដល់10ឆ្នាំហើយណាណាស្លៀកពាក់ស្អាតមេកាប់ថាម៉ាក់គេនិយាយស្អាតបាទប៉ុន្តែគង់ទៅដល់ថ្ងៃណាខ្ញុំមិនមែននិយាយនេះមិនមែនទោះទីប្រទេសថៃនឹងត្រូវនឹងប្រសាលេងមែនទេក៏ថាវាលេងទៅតែមានការបែកបាក់ឥឡូវខ្ញុំឃើញចឹងមែនឃើញជំនាញកងមានន័យថាយើងកុំព្រួយបារម្ភថាថៃគេចង់យកយើងដូចយួនយកយើងមិនទេខ្ញុំធានាថាមិនទេអញ្ចឹងមកនឹងបើខ្ញុំប្រៀបដោយអង្ការជំនាន់រាជអង្គឌួងនៃថៃឲ្យតប70,000អ្នកដែលឲ្យមានតបឈ្មោះស្អីបជាបដិនទៅមកវាយយួនវាដូចគ្នាអញ្ចឹងបាទគេចង់ធ្វើម៉េចក៏ឲ្យតែយើងនឹងខ្លាយទៅជាប្រទេសរបស់យួនគឺតែទៅជាខេត្តរបស់យួនអញ្ចឹងសរុបស្ដីមកថ្ងៃនេះខ្ញុំមានរឿង2ដែលចង់ជម្រាបគឺថាចង់ប្រកាសភាពអសន្នថាសហរដ្ឋអាមេរិកគេយកសត្រូវយើងធ្វើជាសម្ព័ន្ធមិត្តហើយដូច្នេះសូមឲ្យកនយើងបញ្ជខ្មែរពុទ្ធថាកនយើងខ្ញុំមកកនយើងតាមគឺលោកអ្នកបងប្អូននៅក្រៅស្រុកជាពិសេសនៅសហរដ្ឋនឹងអ្នកដែលខ្ញុំប្រាប់ពីតែស្នេហាជាតិពិតប្រាកដណាបាទត្រូវដកចិត្តដកគំនិតចេញពីការរំពឹងទៅលើសហរដ្ឋអាមេរិកមិនត្រឹមរំពឹងត្រូវគិតថាគេនឹងរុញយើងចូលនៅក្នុងមាត់យួនកាន់តែជ្រៅហើយគេជួយរុញបន្ថែមហើយទី2យើងមានតែពឹងប្រទេសថៃទេដើម្បីជួយយើងឲ្យបានដោះរួចពីក្រោមការគ្រប់គ្រងការត្រួតត្រារបស់ពួកអាចោ3ត្រកូលហើយនឹងការត្រួតត្រាពីលើពីបរទេសមានយួនហើយនឹងចិនសំកំភ្លេចណាសប្តាហ៍នេះយើងនៅក្រោមការគ្រប់គ្រងផ្ទាល់របស់យួនការគ្រប់គ្រងពីចម្ងាយរបស់ចិនគឺជាពិសេសគឺគេចាប់ផ្ដើមធ្វើការគ្រប់គ្រងខាងសេដ្ឋកិច្ច
ក្នុងស្រុកយើងយួនគ្រប់គ្រងខាងប្រជាពលរដ្ឋរដ្ឋរដ្ឋាភិបាលចិនគេគ្រប់គ្រងសេដ្ឋកិច្ចខ្ញុំនឹងស្រាវជ្រាវរឿងចិននេះនឹងជូនដំណឹងតាមក្រោយចឹងនៅទីបញ្ចប់នេះខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់នៅក្នុងស្រុកក្រៅស្រុកបានប្រកបតែនឹងសេចក្តីសុខហើយនឹងសូមឲ្យបងប្អូននៅក្នុងស្រុកនឹងឆាប់បានរួចរំដោះរួចពីក្រោមការគ្រប់គ្រងរបស់ពួកចៅដែលកំពុងតែលួចប្លន់កាប់សម្លាប់បងប្អូននៅពេលនេះសូមអរគុណសាងជាតិជាថ្មី